ទាំងអស់គ្នាមកមើល status ខាងក្រោយនេះមួយគឺគាត់បានសរសេរថាការសាំងមួយគឺភាគច្រើនបុគ្គលិកសិតតែជនពិការមិនចេះនិយាយក៏ពិសេសសាខានៅផ្លូវភ្នំពេញថ្មីនិងផ្លូវទៅប្រលៀនខំនិយាយជាមួយមុនឡើងព្រោះប្រាប់ចំនួនសាំងដែលចាក់និងសុំ ABA scan ដោយទើបដឹងថាពួកគាត់ក៏មិនចេះនិយាយហើយធ្វើមិនដឹងប្រហែលជាថ្លង់ញុំទើបដឹងថាខ្លួនឯងដូចមនុស្សឈួតទៅនិយាយតែឯងដោយទៅសុំចាក់សាំងពីបុគ្គលិកនៅកន្លែងការសាំងនឹងចឹងសូមសរសើរដោយស្មោះក្រុមចំពោះក្រុមហ៊ុនដែលយកមនុស្សពិការភាពមកធ្វើការស្បត់ឈប់ចាក់សាំងនៅកន្លែងនឹងជារៀងរហូតទោះសាំងល្អជាងគេលើពិភពលោកក៏ដោយមិនមែនម្ដងឬ5ដងទេគឺច្រើនដងតែម្ដងហើយសាខាផ្សេងផ្សេងដែលខុសពីទីតាំងខាងលើក៏មានដែរតែដោយសារមិនសូវទៅញឹកឈឺចាប់អូខេមូលហេតុដែលញុំលើក status មិញនេះឡើងមកគឺមិនមែនដើម្បីនិយាយថាការសាំងមួយនឹងល្អឬក៏មិនមែននិយាយថាបទពិសោធន៍ដែលគាត់បានជួបប្រទេសអ្នកដែលបានផុសនេះជួបប្រទេសគឺជាបទពិសោធន៍ដែលមិនមែនជាការពិតទេខ្ញុំមិនមែននៅក្នុងរឿងនេះគឺខ្ញុំអត់ដឹងថាឬនឹងជាក់ស្ដែងគឺមកការសាំងនោះគឺគេធ្វើការមកបុគ្គលិកធ្វើការមកយ៉ាប៉ុន្តែមូលហេតុដែលខ្ញុំលើកមកនិយាយគឺតកតងជាមួយនឹងការយកជនដែលមានពិការភាពយកមកធ្វើជាឈ្នន់ដើម្បីទៅនិយាយបែបនេះពួកទាំងអស់គ្នាឃើញនៅក្នុង post ដែលគាត់ដាក់មកអញ្ចឹងគឺគាត់និយាយថាដោយសារតែបុគ្គលិកនោះគឺមិនរាក់ទាក់ដាក់គាត់មិនអើពើនឹងគាត់គឺគាត់គិតថាគឺគាត់ចោទថាគេមានពិការភាពគេកឬក៏គេថ្លង់ដែលពាក្យនេះគឺគាត់កំពុងតែបើនិយាយទៅគឺជាពាក្យ ableist គឺជាការរើសអើងដល់អ្នកដែលមានពិការភាពហីហើយបើសិនបើទាំងអស់គ្នានិយាយថាមែនទេគាត់និយាយអញ្ចឹងគឺគ្រាន់តែចង់ប្រៀបធៀបទេមានរឿងជាច្រើនដែលយើងអាចប្រៀបធៀបបានហេតុអីបានជាយើងយកជនដែលមានពិការភាពយកមកប្រៀបធៀបហេតុអីបានជាយើងយកជននៅក្នុងសង្គមរបស់យើងដែលទទួលរងការរើសអើងដែលងាយទទួលរងគ្រោះដែលជា vulnerable group នេះហេតុអីបានជាយើងយកពួកគាត់យកមកធ្វើជាការប្រៀបធៀបវិញអត់ខ្វះឯការប្រៀបធៀបហេតុអីបានជាយើងយកសហគមន៍ជនដែលមានពិការភាពយកមកប្រៀបធៀបបែបនេះហើយទាំងអស់គ្នាអត់អាចទោះពាក្យសម្ដីនេះមិននិយាយថាគាត់និយាយនេះគឺនិយាយក្នុងន័យវិជ្ជមាននិយាយអត់មានក្នុងន័យរើសអើងអីទេបើសិនបើប្រើ tone ប្រើ context ដូចអ្វីដែលគាត់និយាយហើយគេនិយាយទៅទាំងអស់គ្នាវិញដោយប្រើពាក្យអញ្ចឹងថាទាំងអស់គ្នាកោថ្លង់មែនទាំងអស់គ្នាស្ដាប់ទៅការប្រើពាក្យកោថ្លង់នេះគឺជាន័យវិជ្ជមានអត់ទាំងអស់គ្នាស្ដាប់ហើយគាត់ថាអូគេកំពុងតែសរសើរខ្ញុំថាខ្ញុំកោថ្លង់គឺអញ្ចឹងអត់ទេដោយសារតែ context ដោយសារតែ tone របស់គាត់គឺកំពុងតែដាក់ថាអ្នកដែលកោអ្នកដែលថ្លង់អ្នកដែលមានពិការភាពគឺជាមនុស្សដែលមិនល្អយើងអាចនិយាយរៀបរាប់ពីបទពិសោធន៍អាក្រក់របស់យើងបានយើងអាចនិយាយអំពីរឿងណាមួយដែលកើតឡើងមកលើយើងបានវាអត់ខុសទេក្នុងការបញ្ចេញយោបល់ប៉ុន្តែបើសិនបើការបញ្ចេញយោបល់របស់យើងគឺប៉ះពាល់ទៅដល់ក្រុមមនុស្សណាមួយគឺយើងគួរគិតមកវិញថាហេតុអីបានជាយើងយកក្រុមមនុស្សនោះយកមកធ្វើជារឿងអីមួយដើម្បីជន់ពន្លិចពួកគាត់លើដើមទៀតហើយសួរថាម៉េចបើខ្ញុំខ្វល់ម៉េចគេគ្រាន់តែនិយាយ status មួយគេគ្រាន់តែនិយាយលេងមួយឬក៏គេគ្រាន់តែនិយាយប្រៀបធៀបមួយហ្នឹងទាំងអស់គ្នាដឹងអត់អ្នកដែលមានពិការភាពគឺជាក្រុមមនុស្សដែលងាយរងគ្រោះគឺជាក្រុមមនុស្សដែលទទួលរងការរើសអើងខ្លាំងមែនទែនអញ្ចឹងអាចំណុចតូចៗទាំងអស់នេះគឺវារួមបញ្ចូលនាំឲ្យមានការរើសអើងគឺកាន់តែខ្លាំងទៀតនាំឲ្យមាន stereotype នាំឲ្យមាន stigma នាំឲ្យមានការមើលងាយការមាក់ងាយការមើលច្រឡំទៅលើអ្នកដែលមានពិការភាពទៀតដោយការប្រើពាក្យសម្ដីជេរអញ្ចឹងដូចរបៀបគេនិយាយថាដូចហៅនរណាគេម្នាក់ឲ្យគេមិនរាក់ទាក់ដាក់ឬក៏ជាមនុស្សឆ្មើងអញ្ចឹងគេនិយាយថាអេថ្លង់មែនបាទខ្ញុំនិយាយទៅមិនបានអត់មើលមកខ្ញុំទាំងអស់គ្នាឃើញហេតុអីបានជាយើងយកពាក្យសម្រាប់ពាក្យដែល
ដែលរីរ៉ាប់ពីអ្នកដែលមានពិការភាពឬក៏ពាក្យដែលរីរ៉ាប់ពីពិការភាពមួយយកទៅធ្វើជាពាក្យមួយដើម្បីជេរដើម្បីថាឲ្យអ្នកដទៃអញ្ចឹងមានន័យថាអ្នកដែលគាត់មានបញ្ហាពិការអ្នកដែលមានពិការភាពខាងផ្នែកការស្ដាប់ឮរបស់គាត់នេះគឺជាមនុស្សមួយដែលត្រូវបានគេយកពួកគាត់យកទៅជេរវិញអ្នកដែលមានពិការភាពក៏មានតម្លៃនិងគួរអាចរស់នៅបានដោយមានកិត្តិយសដោយអ្នកដែលមិនមានពិការភាពដែរហើយពួកគាត់មិនសមត្រូវបានគេយកធ្វើជាឈ្នន់ក្នុងការលេងសើចក្នុងការមាក់ងាយនិងក្នុងការជេរណាគេម្នាក់ពួកគាត់មិនមែនជា scapegoat ទេទាំងអស់គ្នា